ในยืนยืนบานเรียบจองเรียบจับไอ้จบก็มันยืนเนี่ยตัดที่ตื้อเอาไว้เอายังขอนะโดยการไว้ทุกทายยืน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 ดังที่เรียบจองยืนอัดบานเรียบจองอันนั้นโดยขยมจึงเรียบยังยืนคือก็ยืนยืนก็เกินนะ ยังคอมเบียมกรุบเบียมสมอลำใบดาวไงบุญนี่นะบ้านลูกจ้าตุ้มคณะปะสังกรจีดรูมนี้ดาวมาปีประเทศเบลจิกโลกบ้านปรับเชียงพองได้ท่าคณะปะเมียนสังคมจราอ้นท่าหนึ่งบ้านเก่าเอ้เลอปีเลิกมุนนึงจีจราอ้นสับดองคืออายหนึ่งบ้านดาวเต่าห้าสิบเพียรอย ไอ้เนาะได้ก็หนึ่งจัดตุกทาเจียโจกใจคลางคลาจะตีบ่มพดสมกุมพริกทาอนัตมุนชามปีปันดับปีนาวมันตันเมียนกนาปะสังกรเจียเตบ่าเมียนกนาปะประชังคือกนาปะสอมรังซีให้หนึ่งกนาปะเสร็จมนุสอมรังซีบ้านมาเผยปีกับไอเสร็จมนุบ้านดับปมใบกับไอบ้าคืนนี่ยมตึกมาไปเกาะกองเหมือนสลมไงทาง ทางกอกงนุ่มเตาตามภูมิศรบเออทางตำรวจทางไอ้ตามกาเบียสังกรเจียยืนหนึ่งรูดครับหนึ่งแปลกออกบาปีโยลกันออกปีโยลกันทำสังกรเจียชนะปีโดยจิวเพียบได้นะทางตำรวจนะโดยเฉพาะปีเบียนจิมเนื้อ คนแต่เราทางหมอบังนุ่มอยู่ผมไปยมบานเตอร์ตะกังรุ่งตัดไต่กรมวันในกรุ๊ปกันแรงบารมีเรื่องความตนเทียนตนเทียนรู้ยังเราตัดกรอวันที่กันในจมเรียบทายยืงทางไปรู้จิตยืงอยู่บ้านสังเกตกาปีมากาลัยเอ๋ยนะ ไอ้ขังองตากราวระทายบาลนั่งเรือออดบานกรุบเจี๊ยมรอยปัวนั่งนุ่ยจะหลับนะยังบานสลมิงนั่งยมตึกทางเตรียมเรียบสมหอยคุยบุยกรุบกระแรงนั่งก็ตาหอยกรุบได้เหมือนเต้นนะปีนักนะผมจอดปอกยังหอยสอกเรื่องบานเป็นเรียนยังบานปรับอายุชีวิตใจยังนะระหว่างยังนั่งเลย มวยปีนักหนึ่งนะปีนักบาตามขยมมือมันจังนี่ไอ้ครุบกระแรงปีทานหนึ่งบานหาสเปียรอยหลังเรือนะว่าบานหาสเปียรอยอย่างสมุกนะไอ้แกมือที่โดปีจะยิงได้หนึ่งหม้อถึงเคลียร์ยังไม่ไหวยังจำมือกุดต่อเสียดนะบานมันเยอะได้โปรดปล่อยจิตนะ บ้านโลกนอนฮีก็ปฏิทาปะสังกรจีดสำหรับถาดไงนี้ หนึ่งจูบเนียนเอาวัดจ้าโรยจงวาหายหนึ่งเมียนเวติกาเอาภาษาไทยบางมีโกรตังตะปีมาสลเมงมันเจียมันเมียนกาหายขบวนเพราะคางสลากรองนังเกหามพ้องหายกลายโรเมียนเรื่องเมียนราวไอเทียดทองบ่ากี่หามันเอาไอโปรกลายโลเวตจุลเนียจมวยนังขบวนดังหายหรือบอกกันนะปะประจีจวน ดาวกีปามประมาณท่านหนึ่งเมียนเนจูรวมต่างหายกีจูลเมาเมเนะประมาณบุญปรามเมินเรียวโรดดาวเตอร์ปรามดันดับเมินเนะมาบัดเจจุมเนะรบกันนาปะสังกรเจียนเอาพนมปิงบัดเจียนหนึ่งบ่มบะมุกหุนควางรบโลนในเนียงอย่างครั้งประกอบด้วยปู่กันเจียยวนเวียเป็นพร้อม จดจังเจดัดขาดโดยสมดัชหุ้นสมกิตามดาวเมดนัสดับมรูปนาวแคลิฟอร์เนียบานเฮานายกรัฐมนตรีขมายนั้นเวียบานประกาศให้ท่า
គណៈបកប្រជាជនត្រូវតែឈ្នះនៅគ្រប់ការបោះឆ្នោតមិនថាលើកនេះឬលើកក្រោយពីថ្ងៃហ៊ុនសែនមានសិទ្ធិនឹងស្រមើស្រមៃលទ្ធផលនឹងចេញមកយ៉ាងណានោះគ្មានអ្នកណាដឹងទេវាអាចនឹងឈ្នះតែក៏មិនឈ្នះដោយលើកមុនបាទមិនកើតប្រមូលយកជ័យជំនះទាំងអស់បើមានវិធានការមួយដែលវាបានបង្ខំដាក់ទៅលើគោជបបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលជា ឧបករណ៍របស់វាទៅហើយនោះអ្នកណាមិនដឹងរឿងនឹងបើវាបានបញ្ជាឲ្យគោជបផ្សាយលទ្ធផលការបោះឆ្នោតឃុំសង្កាត់ដល់ទៅ25ក្រោយថ្ងៃបោះឆ្នោតបាទលោកនរនេះបានកត់សម្គាល់ថាពួកបកកណ្ដាលអំណាចគេមានល្បិចនេះច្រើនណាស់មិនដល់ល្បិចគេលួចគេអីទៀតយើងកំពុងតាមមើលនឹងព្រោះវា វាអត់វាអត់ផ្សាយថ្ងៃគួននឹងនេះវាពេញយារពេលរហូតដល់20ថ្ងៃនឹងថ្ងៃដែលជួយមើលផងបើខាងពួកកណ្ដាលអំណាចមិនព្រមស្ដាប់ការទៀមទីរបស់ទូតបរទេសដែលចង់ឲ្យផ្សាយលទ្ធផលបោះឆ្នោតនៅយប់ថ្ងៃបោះឆ្នោតគឺនៅយប់ថ្ងៃអាទិត្យខានស្អែកតែម្ដងនោះការរៀបចំពិធីទទួលលទ្ធផលការបោះឆ្នោតនៅថ្ងៃអាទិត្យ ដែលគណៈបក្សសង្គ្រោះជាតិនៅក្រុងប៉ារីនឹងរៀបចំធ្វើនោះក៏ច្បាស់ជានឹងមិនបានសម្រេចលទ្ធផលល្អអ្វីឡើយរឿងនេះគួរឲ្យស្ដាយបាទតែពិធីតាមដានលទ្ធផលនៃការបោះឆ្នោតនៅស្រុកខ្មែរដែលយើងនឹងជួបជុំគ្នានៅក្រុងប៉ារីតាមមើលតាមានបញ្ហាអ្វីខ្លះនឹងមានធ្វើរហូតដល់យប់បាទ ដោយមានការទទួលទានភោជនាហារនិងសិស្សៗជាច្រើនបាទមានស្ដាប់ភ្លេងស្ដាប់អីផងនោះនឹងមានធ្វើហើយតើធ្វើនៅទីណានោះសូមអញ្ជើញស្ដាប់លោកថាច់ពីយ៉ាលោកជំរាបម្ដងទៀតបាទដោយមានការស្នើសុំពីលោកតែសវត្តអ្នករៀបចំកម្មវិធីទទួលលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017 សូមឲ្យវិសុខខ្មែរពិភពលោកជួយផ្សព្វផ្សាយដោយលោកតៃសវ័តមានទឹករវល់ក្រុមគាំទ្រគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសបារាំងរៀបចំកម្មវិធីទទួលលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ 2017ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី4 ខែមិថុនាឆ្នាំ 2017 ចាប់ផ្ដើមពីម៉ោង 11 ព្រឹកទៅដោយមានការផ្សាយបន្តផ្ទាល់ពីប្រទេសកម្ពុជាហើយដែលមានអាសយដ្ឋានដោយខាងក្រោមនេះសាល់សុងត្រាអង្ទែម៉ាឈេបូលូវ៉ាជ័រសបីដូ 783 ក្រូស៊ីបូប៊ូ ក្នុងឱកាសនោះក៏មានរៀបចំភោជនាហារទទួលភ្ញៀវដោយម្នាក់ៗបង់ជាវិភាគទាន 20 អឺរ៉ូមានក្រុមតន្ត្រីប៊ុនរ៉ាសមានចម្រៀងការ៉ាអូខេសូមមេត្តាយកដេវីដេមកជាមួយផងដើម្បីកំដរកំសាន្តក្នុងពិធីនោះដំណឹងដូចបានជម្រាបខាងលើ សូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាសូមមេត្តាចូលរួមឲ្យបានច្រើនកកព័ត៌មានបន្ថែមសូមមេត្តាទាក់ទងទូរស័ព្ទដៃ 1 លោក Him Olivier 06523388 នឹង 82 2 លោកតៃសវ៉ាត 06 25 30 55 និង 13 3 លោកសុក ខេមរ៉ូ 06 21 62 42 និង 03 និង 4 កញ្ញាលឹមកានីកា
ហើយមុននោះក៏ជាថ្ងៃសៅរ៍ក៏ជាថ្ងៃឈប់ដែរអាចធ្វើដំណើរទៅភូមិឃុំរបស់ខ្លួនហើយស្អែកឡើងបោះឆ្នោតរួចត្រឡប់មកភ្នំពេញវិញថ្ងៃច័ន្ទចូលធ្វើការវាទាន់ពេលទេតាហេតុអ្វីបានជាកម្មករកម្មការិនីក្មេខ្មៀនសិទ្ធឈប់សម្រាកតើរោងចក្រទាំងអស់នោះបើកបំពេញថ្ងៃក្នុងមួយសប្តាហ៍ឬអ្វីតែយ៉ាងណាក៏ដោយស្រុកខ្មែរជាប្រទេសដែលខុសគេខុសឯងអាចនឹងមានរោងចក្រខ្លះបង្ខំឲ្យកម្មករកម្មការិនីធ
overtime ba OT ធ្វើ ការ លើស ម៉ោង ហើយ ប្រកប ណាស់ គោចបល ត្រូវ តែ បង្គាប់ ឲ្យ ខាង រោងចក្រ កាត់ day ទាំង lain នោះ បិទ ទ្វារ ដើម្បី បើក ឱកាស ឲ្យ ប្រជា ពលរដ្ឋ ខ្មែរ ដែល មាន សិទ្ធិ បោះ ឆ្នោត ទៅ ចូល រួម ការ បោះ ឆ្នោត បាទ ពិត ប្រកប ហើយ យើង ទាំង អ ដឹង នោះ ហួស ពី ដឹង ដែរ ហើយ ថា ពួក អាគេ កាប់ ក្បាល ហ៊ុន ខ្វាង វា ចង់ ធ្វើ អ្វី ក៏ ធ្វើ បាន ស្រេច តែ នឹង អំបែង ក្បាល វា កាល វា ដឹង ថា កម្មករ កម្មការិនី នឹង មិន បោះ ឆ្នោត ឲ្យ គណៈ បក របស់ វា វា ក៏ រោគ រឿង មិន ឲ្យ ទៅ បោះ ឆ្នោត បាទ វា ងាយ អញ្ចឹង ក៏ ប៉ុន្តែ សូម លោក អ្នក នាង ចាំ មើល យួន នឹង ហែ ទៅ បោះ ឆ្នោត លើស ពេល ណា ណា ទាំង អស់ ព្រោះ វា បាន ឲ្យ ទាហាន នឹង ប៉ូលីស ដល់ ទៅ ប្រមាណ អ្នក 50,000 60,000 អ្នក ដឹង ពង្រាយ គ្រប់ កន្លែង សម្រាប់ ការពៀ មិន ឲ្យ មាន ការ ហាម ពួក យួន ឬក៏ ធ្វើ ការ អុក លុក មិន ឲ្យ យួន ចូល រួម ការ បោះ ឆ្នោត បាទ ឥឡូវ លោក នាយ នាង ជា ទី មេត្រី ជា ផ្នែក មួយ នៃ ការ បោះ ឆ្នោត លើក នេះ ធ្វើ បា គណៈ បក ធ្វើ បា គណៈ បក សង្គ្រោះ ជាតិ ពុំ បាន រៀប ចំ ប្រុង ប្រៀប រឿង បោះ ឆ្នោត នេះ ឲ្យ បាន សុក្រិត តែ ក៏ ឃើញ ថា មាន អ្នក ចូល រួម ដោយ 70 បរោះ ជា ច្រើន ហើយ តទៅ ទៅ នេះ គឺ ជា សេចក្តី ថ្លែង អំណរ គុណ របស់ លោក ទឹម ម៉ាឡៃ អ្នក សម្របស្រួល សម្រួល ឲ្យ មាន អ្នក ក្លំ មើល ការ បោះ ឆ្នោត ចំនួន ដល់ ទៅ ជាង 14,000 អ្នក នេះ ក៏ តាម លោក ទឹម ម៉ាឡៃ ថា បើ ម្នាក់ ម្នាក់ យើង ជួយ $22 យើង នឹង ឃើញ ថា ការ នេះ ត្រូវ ការ ជា ចាំបាច់ នៅ ថាវិការ ច្រើន សម្បើម ណាស់ គឺ ត្រូវ ការ ប្រាក់ ដល់ ទៅ 38,000 ដុល្លារ ឯ នោះ រយ ណា បាន នឹង ខ្ញុំ មិន ដឹង ជា គេ រៀប ចំ យ៉ាង ណា នោះ ទេ ដូច្នេះ សូម លោក អ្នក នាង ស្ដាប់ បទ សម្ភាស របស់ លោក មាស វន្ធា ជាមួយ នឹង លោក ទឹម ម៉ាឡៃ នៅ ដើម កម្មវិធី ផ្សាយ ថ្ងៃ នេះ ទៅ ចុះ បាទ ហើយ តទៅ នេះ គឺ ជា សេចក្តី ថ្លែង អំណរ គុណ របស់ លោក ទឹម ម៉ាឡៃ ចំពោះ សប្បុរស ជន នៅ រដ្ឋ អារីโซណា ម្នាក់ ទៀត នៅ អូក្លាហូម៉ា ដែល សុទ្ធ តែ សុំ មិន បញ្ចេញ ឈ្មោះ ហើយ លោក នាក ហោះ ក៏ មិន មែន ជា ឈ្មោះ ពិត ប្រាកដ លោក នៅ Long Beach ដែល ម្នាក់ ម្នាក់ បាន ចូល ប្រាក់ $110 ក្រៅ នេះ មាន អ្នក ស្រី ជា សៀម អ្នក ស្រី មនី អ្នក ស្រី លឹមគៀង ដែល ជា ខ្មែរ នាយ សមុទ្រ បាទ បាន ចូល រួម ក្នុង កម្មវិធី control អ្នក ក្លំ មើល ការ បោះ ឆ្នោត សូម ជួយ ស្ដាប់ លោក ទឹម ម៉ាឡៃ បាទ ហើយ ជា ប្រធម ខ្ញុំ សូម អរ គុណ ដល់ អ្នក មីង ស៊ីម បាទ ដែល បាន ឧបត្ថម្ភ ថវិកា $150 ដើម្បី ជួយ ក្លំ មើល ផ្ដល់ អ្នក ក្លំ មើល កិច្ចការ នៅ ក្នុង ប្រជាជាតិ កម្ពុជា ដែល ជួយ ទៅ លើ បទប ស្ថានភាព ហើយ អ្នក មីង លឹម គៀង $44 ស្រី មនី $132 លោក នីក ហោះ $110 លោក គាត់ នៅ រដ្ឋ អារីโซណា $110 លោក ដែល រស់ នៅ រដ្ឋ អូក្លាហូម៉ា បាទ $110 ឲ្យ សរុប ទៅ គឺ $656 ដែល អស់ លោក លោក ស្រី មីង ពូ គាត់ បាន ជួយ ដល់ បទប ស្ថានភាព ដើម្បី ពង្រាយ អ្នក ក្លំ មើល ហើយ ដឹង ថា អ្នក ក្លំ មើល ដែល យើង ក្រោង មកដល់ សប្តាហ៍ ថ្ងៃ នេះ គឺ បាន ច្រើន រហូត ដល់ 14,000 អ្នក ជាង ហើយ ហើយ អញ្ចឹង មាន ថា ដាក់ ចាប់ ដាក់ ពង្រាយ បាន គ្រប់ ឃុំ ប៉ុន្តែ ទោះ ជា យ៉ាង ណា ក៏ ដោយ ក៏ មាន ការ ខ្វះ ខាត មួយ ចំនួន មកដល់ ដល់ កាយឡ័យ ទេ ប៉ុន្តែ យើង ព្យាយាម ឲ្យ បាន ច្រើន តាម ដែល ធ្វើ ទៅ បាន ហើយ ដើម្បី ថ្លែង អំណរ គុណ នេះ សូម ជូន ពរ ឲ្យ មីង ពូ បងៗ ទាំង អស់ ដែល បាន ជួយ ឧបត្ថម្ភ នេះ ឲ្យ ទួល បាន នៅ ជោគជ័យ មាន សុភ មង្គល ហើយ ក្នុង នាម បទប សង្ការ ក៏ សូម លើក ទឹក ចិត្ត ឲ្យ ជីវិត ខ្មែរ នៅក្រៅប្រទេសខិតខំបន្តជួយសង្គមជាតិរបស់យើងបន្តទៀតបាទសូមអរគុណច្រើនឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកមានច្រើនរសជាតិណាស់ដូច្នេះខ្ញុំសូមអេវ៉ាំងពីនេះពីនោះតាមត្រឹមនេះចុះខ្ញុំសង្កេតឃើញថាលោកនាងភាគច្រើនស្ដាប់មិនទាន់ការផ្សាយរបស់វិទ្យុយើងនោះទេមានស្ដាប់ច្រើនអ្នកដែលបានទូរស័ព្ទមកប្រាប់ខ្ញុំថាទើបនឹងស្ដាប់ដល់ថ្ងៃទី 21 អូសភ
mình bàn sạp dù ai, khá thà mình sâu sâu khuôn, mình bàn sạp tư, ta lâu nì dây đo nà hai, mình ở với sùm khăn khá hệ chăng bà. Bà châm cờ khâm phá đô phá đạch, chờ chìl, bình nụ, dô mau chùm riêp, chúng ta có nì dây, ở đá là mình bàn cá, châm sâm tự tù sơ rơ nâng. Tại có phía dìm ở hai, chúng ta có chàng khu phê cái rương vầm đăng chìa xây tựa xây. Ngày khá rồi hốt đó còn là màu, miền ngày khá rồi hốt đó mùi màu của miền bà. Miền này khá chỉ ai kết thà, à cần chá ní chú cụ tế đăng. Bạn mà bây giờ hai bạn chỉ mình mít nét sạp khá đã là nét sở lãnh. Chú chết, ní dê tươn thà, ở khiom nâng kết đó sốc ở phía của lần ai phong. Bác nhóm kết thà, châm nâng thơ chá mùi tháng ngày, chốc mùi tháng ngày tử vinh. Đâm bây gầm ai bị tràn hù hai bếch, lúc này nếng ai đừng chăm sạp bàn. Thế mình dàng tiết có ứng thủ tàm chùm nông chùm nô chết tư chó bà. Rốt nhóm với chú chết thằng nhai của bà. Chú chết thằng dì dê ai bật trái bà. Thế chứ nè, xong chùm riêng đi ta bà nè chó thằng ngày nì bà. Cầm ai nhóm dì dê sẽ ếp đẹp đà toàn. Ở lưu nền niêng mình sẽ đáp chú tí cửa bà bán chùm bát nực xe màn thà nâng bình chọc đà hỡi. Cầm bông ta riêng chọc bình chọc nâng lô thách bì gia bì bà tê bà răng. Có bàn tu ra sạp máu xong sạp sai rùm lực và ẩm phí phí thi bôn rùm lực khuôp chân nằm tì hốc sạp rùm bay này cả bắt băng tức đây Campuchia Krom nà ai vật chân ràng xây cứ vật nào trăm lê chê krong Paris bà xong anh chơi lâu nền niêng tờ chô rùm hai tờ tình này cứ chia sạc đây chú nằm nâng rồi bỏ lô thách phía sạc đây chú nằm nâng ẩm phí tì vi rùm lực khuôp hốc sắp rộng bấy chân năm này ca bắt bóng tức đầy Campuchia Krom. Đầm bấy rùm lực khúc cùng rốc hốc sắp rộng bấy chân năm cứ khai tì buôn khai mỹ thuần là chân năm mùi quam phẩm buôn rồi sai sắp rộng buôn. Mặc đó thằng ngày tì buôn khai mỹ thuần là chân năm bì bọn đập phẩm bí. Ngay ả nà này cũng như dùm bà răng bạn cắt tức đầy khả mai khám chế khả ổng. Ôi ả nà này cũng dùng dùn trút ra bần to. Cứ chết ngay đó chư chạp bầm phất nằm bảo vật tế xác. Này bảo chết chết khả mai. Đâm bây xâm đáy nâu cắt tình yêu ta thua nâng kia rẻ kịch. Chùm bố bè bình nhiên là khăn vì rẻ xa mạ vì rẻ bò rô vì rẻ nê rí để bàn bẹt đi chí vật khăn ông bóp hai chiếc sát nà nâng miệng tập hùm khám ai kâm bà chìa kào mất sma cung khám ai kâm chìa kào nâu bà tế bà răng sma cung ọp thông bà phút sát nà khám ai kâm bà chìa kào nâng bóng bà ôn chôn rùm chết khám ai nâu bà tế bà răng nâng bà rúc bì thi bòn tự vi rùm lực khúc hốc sắp rằm bấy chân nắm nây ca bắt bóng tức đầy kâm bà chìa kào nơi vật chân ràng xảy thằng ngày à tích tí buôn khai mỹ thuần á chân năm bì bọn đập rằm bì đầy miệng á xây thàn đôi kháng cầu mà phây buôn à lê đi mù lắng mà ớ cao sắp bầy bì rồi cao sắp trom lê en France cám bì thi bọn mong phẩm buồn, chúc chung bột bò rì sát chích ngài. Mong đọc chạp đàm vị thi bằng tam phẩm bột sát sá ná, nâng ổ tư cổ sọl. Mong đọc mùi, bà xong thơ phó tạ kịch. Mong đọc bì, bột bò rì sát bì xa phô chú nì hà. Chạp bì mong đọc buồn tử, nâng miên ca phê phía xa xâm nét xâm nàl, xa đây bì bà vật tư xa. Campuchia Krom nâng ca rùa nâu. Bà ra miên bàn thèm xô mê ta tẹt tồn lúc mùa ní tu sạp đài lệ xôn bà mùi mà phây bà mùn bạch sạp bì đón nâng bạch sạp bà mùi. Nhà xây đô rì nà xôn bà mùi đọc bạch sạp bùn xàm sạp mùi nâng cao sạp bà mùi. Lộp rây mì, tu sạp đài lệ xôn bà mùi, hà sạp mùi, xôn bà bấy, mà phây bà buôn,
nâng sai sắp rằm bầy. Nhạc sĩ đơ lâu bế nà rán tù sạch đại lịch xôn phẩm mũi sai sắp bấy bẹt sắp bấy sạp sắp rằm bấy nâng sai sắp rằm bì nâng bà chạc quân chinh bào tù sạch đại lịch xôn phẩm mũi hà sắp rằm bún bẹt sắp bí មក24នឹង48សូមអរប្រគុណនឹងអរគុណនឹងជម្រាបលាបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានមិនមិនក៏បានជាបន្ថែមហើយសូមបន្ថែមសេចក្តីជូនដំណឹងរបស់លោកហែមវ៉ាន់ឆនម្ដងទៀតបាទស្ដីពីពិធីបុណ្យនៅឯខេត្តប្លោះប្រទេសបារាំងបាទមានពិធីបុណ្យផ្កាប្រាក់ហើយនិងពិធីមហាសន្និបាតនៅឯណោះតើយ៉ាងណាខ្លះនោះសូមជួយស្ដាប់បាទនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមបញ្ចប់មែនទែនហើយសូមអរគុណលោកនាងដែលតាមស្ដាប់ហើយសូមជម្រាបលាបាទ